ថ្ងៃនេះខ្ញុំមានប្រធានបទមួយចង់ចែករំលែកដល់អ្នកទាំងអស់គ្នាពីទម្លាប់ទាំង6ដែលធ្វើឲ្យអ្នកដទៃមិនចូលចិត្តអ្នកបើទោះបីជាប្រធានបទមួយនេះអ្នកហាក់ដូចជាចូលចិត្តឬក៏មិនចូលចិត្តក៏ដោយប៉ុន្តែវាគឺជាប្រធានបទមួយដែលអ្នកត្រូវដឹងពីចរិតខ្លួនឯងដើម្បីបង្ការកុំឲ្យអ្នកដទៃមិនចូលចិត្តអ្នកទី1អ្នកគឺជាមនុស្សដែលរួសរាយខ្លាំងពេកអ្នកគិតថាការរួសរាយរាក់ទាក់គឺជាការទំនាក់ទំនងល្អបំផុតចំពោះមនុស្សប្លែកមុខនិងមនុស្សដែលអ្នកបានស្គាល់ប៉ុន្តែអ្នកត្រូវគិតថាតើកម្រិតណាមួយនៃភាពរាក់ទាក់របស់អ្នកដែលធ្វើឲ្យអ្នកដទៃអាចទទួលយកបានតាមការសិក្សាមួយចំនួនបានបង្ហាញថាមនុស្សតែងតែគេចវេះពីមនុស្សដែលមើលទៅអួតពីខ្លួនឯងពេកនិងអាត្មានិយមព្រោះនៅក្នុងការពិភាក្សាមួយអ្នកនិយាយពីខ្លួនឯងខ្លាំងពេកឬបញ្ចេញទឹកមុខព្រមទាំងកាយវិការខ្លាំងពេកវាធ្វើឲ្យមនុស្សម្នាក់ទៀតមិនស្រួលចិត្តនិងមានអារម្មណ៍ថាមិនមានសុវត្ថិភាពនៅក្នុងការរាប់អានអ្នកឡើយទី2អ្នកគឺជាមនុស្សដែលសួរច្រើនបើសិនបើអ្នកគឺជាអ្នកដឹកនាំនៅក្នុងការប្រជុំណាមួយអ្នកទាមទារការសួរសំណួរពីមិត្តរួមក្រុមរបស់អ្នកនោះគឺជារឿងល្អតែបើសិនជាអ្នកទាមទារការសួរសំណួរការជជែកដឹងរឿងសម្ងាត់របស់អ្នកដទៃឬក៏រឿងផ្ទាល់ខ្លួនរបស់គេវាគឺជារឿងមិនល្អឡើយអ្នកគួរតែចេះថ្លឹងថ្លែងនៅក្នុងការពិភាក្សាជាមួយអ្នកដទៃមិនលើសពេកឬក៏មិនខ្វះពេកពីព្រោះអ្នកបានផ្ដល់សិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិរៀងៗខ្លួននិងការគោរពគ្នាទៅវិញទៅមកដោយអ្នកត្រូវឲ្យភាគីម្ខាងនិយាយ 50% និងអ្នកនិយាយ 50% ដូចគ្នានោះវានឹងផ្ដល់ភាពស្មើគ្នានៅក្នុងការពិភាក្សាមួយនឹងតែបើសិនជាអ្នកគឺជាមនុស្សដែលនិយាយច្រើនពេកសួរច្រើនពេកហើយជាពិសេសនៅពេលណាដែលអ្នកសួររឿងផ្ទាល់ខ្លួនគេដូចជាតើផ្ទះអ្នកឆ្លោះគ្នារឿងអ្វីតើអ្នកធ្វើការអ្វីឬក៏ប្រាក់ខែបានប្រមាណនេះគឺជារឿងមិនគួរសមបំផុតនៅចំពោះអ្វីដែលអ្នកព្យាយាមចង់ដឹងពីគេទី3អ្នកគឺជាមនុស្សដែលនិយាយរឿងផ្ទាល់ខ្លួនបើសិនបើអ្នកនិយាយរឿងផ្ទាល់ខ្លួនបទពិសោធន៍ជីវិតឬក៏រឿងការពិតអ្វីមួយនៅក្នុងជីវិតរបស់អ្នកទៅកាន់មនុស្សដែលអ្នកស្រឡាញ់ឬក៏ការសម្ភាសការងារមួយចំនួនវាគឺជារឿងល្អតែបើសិនជាអ្នកជីកកកាយរឿងខ្លួនឯងហើយនិយាយរឿងទាំងនោះទៅកាន់មនុស្សដែលអ្នកមិនស្គាល់ហើយនឹងមនុស្សដែលអ្នកទើបតែជួបគ្នាលើកដំបូងវាគឺជារឿងមួយដែលមិនល្អនៅក្នុងការស្វាគមន៍ជួបគ្នាលើកដំបូងអ្នកគួរតែនិយាយរឿងណាដែលអ្នកចូលចិត្តធ្វើនិងមិនចូលចិត្តធ្វើព្រមទាំងទម្លាប់ល្អៗមួយចំនួនដើម្បីចែករំលែកទៅមនុស្សដែលអ្នកទើបតែស្គាល់នេះគឺជាការស្វាគមន៍យ៉ាងកក់ក្ដៅបំផុតនៅក្នុងការរាប់អានគ្នាជាលើកដំបូងទី4អ្នកគឺជាមនុស្សដែលលាក់អារម្មណ៍ជាធម្មតានៅក្នុងគ្រួសារនីមួយៗកូនៗមិនដែលបាននិយាយស្ដីឬក៏បញ្ចេញមតិឬក៏មិនមានការពិភាក្សាត្រឹមត្រូវណាមួយជាមួយឪពុកម្ដាយជាមូលហេតុដែលធ្វើឲ្យកូនៗមិនអាចបង្ហាញនៅអ្វីដែលវាអាចប៉ះពាល់ដល់អារម្មណ៍របស់គាត់ហើយវាធ្វើឲ្យគាត់នឹងឧស្សាហ៍លាក់អារម្មណ៍ខ្លួនឯងដូច្នេះនៅពេលដែលគាត់ចេញមកខាងក្រៅសង្គមប្រស្រ័យតាក់ទងជាមួយនឹងអ្នកដទៃគាត់ក៏មានអារម្មណ៍មួយនោះនៅក្នុងការលាក់អារម្មណ៍ខ្លួនឯងដូចគ្នានៅពេលណាដែលគាត់ជួបនឹងមិត្តភ័ក្តិរបស់គាត់ឧទាហរណ៍ថាបើសិនជាមិត្តភ័ក្តិរបស់គាត់ធ្វើរឿងអ្វីមួយឬក៏និយាយពាក្យអ្វីមួយដែលធ្វើឲ្យគាត់មានអារម្មណ៍ថាអន់ចិត្តដូច្នេះហើយគាត់មិនបានបញ្ចេញកាយវិការឬក៏និយាយតបអ្វីទៅវិញទេហើយគាត់លាក់អារម្មណ៍ខ្លួនឯងនៅអ្វីដែលគាត់អន់ចិត្តនឹងហើយសងត់ស្ងាត់ពេញមួយថ្ងៃហើយរឿងហ្នឹងគឺវាអត់ចប់ទេតែបើសិនជាគាត់មិនលាក់អារម្មណ៍វិញហើយស្ទុះងើបនិយាយចំទៅវិញថាណែហើយនិយាយពាក្យមួយនេះដែលវាប៉ះពាល់អារម្មណ៍ឯងអញ្ចឹងហើយឈប់និយាយពាក្យហ្នឹងទៀតបើពេលហ្នឹងគាត់ស្ទុះងើបនិយាយពេលហ្នឹងគឺរឿងហ្នឹងគឺវាចប់ហើយហើយគាត់ក៏ពីរអ្នកគាត់ក៏មានការចុះសម្រុងគ្នាទៅវិញទៅមកដោយដឹងពីអ្វីដែលខុសដឹងពីអ្វីដែលត្រូវហើយនឹងមានការសុំទោសគ្នាទៅវិញទៅមកទៀតតែបើសិនជាគាត់នៅតែលាក់អារម្មណ៍អញ្ចឹងពីរអ្នកគាត់គឺរឿងហ្នឹងអត់ចប់ទេវាអាចនឹងបន្តទៅថ្ងៃស្អែកទៀតទី5អ្នកធ្វើខ្លួនមិនចូលចិត្តគេតតែសោះអ្នកស្រាប់តែមិនចូលចិត្តគេឬក៏ស្អប់គេគ្រាន់តែក្រឡេកមើលគេលើកដំបូងតែប៉ុណ្ណោះ នេះបង្ហាញថាអ្នកច្រណែនគេឬក៏ទើសនៅអាកប្បកិរិយាមួយចំនួនដែលអ្នកបានជួបគេលើកដំបូងឬក៏មិត្តភ័ក្តិរបស់អ្នកមកប្រាប់អ្នកថាគេមិនចូលចិត្តម្នាក់នោះហើយអ្នកស្រាប់តែមិនចូលចិត្តគេតែម្ដងនេះគឺជាអាកប្បកិរិយាមួយចំនួនដែលមិនល្អនៅពេលណាដែលអ្នកជួបមនុស្សដែលមិនស្គាល់មុខហើយបញ្ចេញនៅអាកប្បកិរិយាដែលរិះគន់គេទាំងដែលមិនស្គាល់គេតាមធម្មតានៅពេលដែលណាដែលយើងជួបគ្នាលើកដំបូងយើងតែងតែមានការគោរពគ្នាទៅវិញទៅមកព្រមទាំងស្នាមញញឹមនិងការនិយាយស្ដីមួយចំនួននៅក្នុងការស្វាគមន៍គ្នាហើយតើអ្នកដឹងអត់តាមការសិក្សាមួយចំនួនបានបង្ហាញថាបើសិននៅពេលណាដែលយើងជួបគ្នាលើកដំបូងហ្នឹងភាគីម្ខាងគាត់បញ្ចេញកាយវិការឬក៏ពាក្យសម្ដីណាមួយវាគឺជាសញ្ញាណាមួយដែលបង្ហាញថាគេចូលចិត្តយើងហើយយើងស្រាប់តែចូលចិត្តគេវិញភ្លាមភ្លាមហ្មងដោយមិនចាំបាច់ធ្វើអ្វីច្រើននោះទេនេះគឺគ្រាន់តែជាសញ្ញាមួយទេដែលបង្ហាញថាមនុស្សពីរនាក់ដែលមិនស្គាល់គ្នាតតែសោះស្រាប់តែចូលចិត្តគ្នាភ្លាមភ្លាមទី6ការស្វាគមន៍មិនសមរម្យការជួបគ្នាលើកដំបូងគឺយើងតែងតែមានការរួសរាយរាក់ទាក់ចំពោះគ្នាទៅវិញទៅមកដោយការសំពះការចាប់ដៃនិងការនិយាយសួស្តីហើយបើសិនជាអ្នកមិនបានឆ្លងកាត់នៅចំណុចទី1នេះបានល្អនោះទេបានន័យថាការទំនាក់ទំនងរបស់អ្នកគឺខ្សោយហើយវាបង្ហាញថាអ្នកមិនចេះគោរពអ្នកដទៃនិងមិនរួសរាយរាក់ទាក់នៅក្នុងការរាប់អាននរណាម្នាក់ឡើយតែបើទោះជាអ្នកនៅសល់ពេលវេលានៅក្នុងអំឡុងពេលនេះអ្នកអាចកែទម្លាប់ទាំងនោះហើយរៀនទទួលការស្វាគមន៍ជាមួយនឹងអ្នកដទៃជាលើកដំបូងឲ្យបានល្អបន្ទាប់ពីអ្នកបានដឹង6ចំណុចដែលជាទម្លាប់អាក្រក់ទាំងនេះហើយតើមានចំណុចណាខ្លះដែលត្រូវនឹងអ្នកហើយខ្ញុំមានសំណួរមួយចំនួនសួរទៅកាន់អ្នកថាតើផលប្រយោជន៍អ្វីដែលអ្នកគួរតែបន្តនៅអត្តចរិតអាក្រក់បែបនេះហើយបើអ្នកដឹងថាទង្វើទាំងនោះគឺជាទង្វើអាក្រក់ហើយហេតុអ្វីនៅតែបន្តធ្វើវាទៀតប៉ុន្តែនៅពេលនេះអ្នកនៅតែមានពេលវេលាជាច្រើននៅក្នុងការកែប្រែនិងផ្លាស់ប្ដូរនៅទម្លាប់អាក្រក់ទាំងនេះដើម្បីកុំឲ្យខ្លួនឯងក្លាយទៅជាមនុស្សដែលគេមិនចូលចិត្ត